Ông quên chọc. Ông chủ nội dung đại bác hàm to cái tâm đại ca nơi tế thi xã mạng ca hay to tâm đại bác đạo về cả chung từ xã phía rồng ổn trạng chiết đầm bấy mà to ca tăng thông luận để đào cho bố xã xây xông chơi lục xã xây. Ocon Lopatian, some Anningan, when Japan time, and you have by the young brick many years along Muy Hining, Plick Nijay P. The young Nijay Jalam Goo Mahasanic Bat, Michim Pat, the young Ray Kajun, Lopri Angata, here Mahasanic Bat Lady Boon, Tampert Kam Jalam Day. គឺមហាសន្និបាតលើកទី3នេះបញ្ហាទី1ដែលខ្ញុំសូមបញ្ជាក់តាមការតម្រូវពីមតិដែលខ្ញុំបានរាយការណ៍ជូនប្រឹកមិញទី2ខ្ញុំសូមនិយាយអំពីរឿងដែលខ្ញុំអត់ទាន់បាននិយាយគឺរឿងឯកសារដែលនិយាយអំពីវត្តមានពូនួន នៅក្នុងការចាត់ចែងរឿងសម១ខ្ញុំបានជូនជាសេចក្តីសង្កេតដល់សហចៅក្រុមស៊ើបអង្កេតថា Group tay chậm na son sen cha tình chun khang lứa cứ sầm đáy bột bột đòi son sen từ xe thả group chun bong đòi lấy ai cả sàn này son sen của từ xe thả group chun bong nuốt toả không bị chẹt thả đại group chun bong nuốt toả này cứ son sen cha tới nơi không biết đáy bột bột ạ vật miền ដោយប្រាប់ថាឈ្មោះហើយឲ្យពូនួនទទួលភារៈជានាយករដ្ឋមន្ត្រីស្ដីទីដូច្នេះនេះជាភ័ស្តុតាងមួយដែលបញ្ជាក់ថាការងារនេះវាមានបងនួនជាប់ជាមួយនឹងប៉ុលពតតាមគោលការណ៍ប្រធានទី២ឯកសារមួយទៀត និយាយអំពីការចំណាលើឈ្មោះចំណាលើសេចក្តីសារភាពរបស់ឈ្មោះមុកសំអល់ហៅហុងមកពីក្រសួងសង្គមការិច្ចផ្នែកជំងឺគ្រុនចាញ់ចំណានឹងពេលដែលសហចៅក្រុមស៊ើបអង្កេតសួរខ្ញុំមុនដំបូងខ្ញុំឆ្លើយថាចំណាបោះសនសេនដល់ក្រោយមកសហចៅក្រុមស៊ើបអង្កេតសួរខ្ញុំទៀតយូរខែក្រោយមក ខ្ញុំថាអត់ទេចំណាពូនួនដូច្នេះភ័ស្តុតាងទាំងពីរនេះវាបញ្ជាក់ថាការងារទាំងអស់សនសេនជាអ្នកចេញមុខក៏ដោយមិនចេញមុខក៏ដោយក៏មានបងនួននៅក្នុងនោះជាអ្នកគ្រប់គ្រងតាមគោលការណ៍ប្រធានពីរនេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងសូមចប់សូមអរគុណលោកប្រធាន Thank you, Mr. Witness. Later on, at some point, we will go through some documents. We are aware of those documents, and I have some new ones that perhaps you haven't reviewed. I want to come back to ask you one clarification or follow-up regarding what you told us this morning. You indicated you listed six people who were the members of the political center Phnom Penh. And I'd like to ask why you included
ខ្ញុំចង់សួរថាហេតុម្ដេចបានជាលោករាប់ខៀវសំផនចូលក្នុងក្រុម6នាក់នេះដែរដោយមិនរាប់បញ្ចូលនៅតមុកនិងសៅភឹមផងហត់ណាស់សំទោសដកដង្ហើមតិចសិនអរគុណខ្ញុំសូមចាប់ផ្ដើមឆ្លើយតាមមុខនឹងសៅភឹមជាមនុស្សនៅក្នុងចំណោមបុគ្គលទាំង7រូបដែលស្ថិតនៅក្នុងសមាជិកភាពមួយដែលគេហៅថាគណៈអាចិន្ត្រៃយ៍មជ្ឈិមបកខ្ញុំបានរាប់ជូនសហជាក្រុមស៊ើបអង្កេតតាំងពីដើមទីមកអចិន្ត្រៃយ៍មជ្ឈិមបកមានទី1ពលពតទី2បងភឹមសៅភឹមទី3បងមុកទី4អៀងសេរីទី5វ៉ុនវេតទី6សំសេនណាផលិតណាទៀតមើលទី1ពលពតទី2បងនួនពូនួនទី2ពូនួននេះទី3បងភឹមទី4បងមុកទី5អៀងសេរីទី6វ៉ុនវេតនិងទី7សំសេនដូច្នេះ7អ្នកនេះនៅក្នុងអាចិន្ត្រៃយ៍មជ្ឈិមដោយឡែកក្នុងអាចិន្ត្រៃយ៍មជ្ឈិមនេះ2អ្នកនៅក្នុងការិយាល័យនយោបាយមជ្ឈិមបកទេគឺបងភឹមនិងបងមុកដោយឡែកបងខៀវសំផនគាត់មិនតន់ជាសមាជិកការិយាល័យនយោបាយមជ្ឈិមបកទេអត់សំទោសមិនមែនជាគណៈកម្មាធិការមជ្ឈិមបកទេនេះគិតតាមពីឆ្នាំពីមហាសន្និបាតឆ្នាំ75 76រហូតដល់មហាសន្និបាតឆ្នាំ78នេះដំបូងគាត់អត់នៅក្នុងកាត់ណែអចិន្ត្រៃយ៍មជ្ឈិមបកទេតែគាត់ជាសមាជិកការិយាល័យនយោបាយខ្ញុំហត់សុំសម្រាប់ហើយសុំខ្ញុំរាប់រៀបផោះតាងដែលនិយាយអំពីសមាជិកការិយាល័យនយោបាយទាំង6អ្នកនឹងសំទោសអត់ witness generally ចៅក្រុមហ្វិនលោកសាក់សីបសនាជាលោកអាចឆ្លើយបានលោកប្រាប់មកថាលោកឆ្លើយបានហើយបើលោកអត់ឆ្លើយមិនបានទេលោកក៏គ្រាន់តែប្រាប់ថាលោកនឿយហត់ឆ្លើយមិនទាន់បានទេសម្រាប់បន្តិចសិនឬក៏យ៉ាងណាពីព្រោះយើងចង់យល់ឲ្យបានច្បាស់សាប្រញ្ញារងយើងខ្ញុំព្យាយាមសួរពីរបីសំណួរទីហើយខ្ញុំសួរសំណួរជាក់លាក់តែម្ដងខ្ញុំដកដង្ហើមមកស្រួលបន្តិចទេហើយដល់កាលណាខ្ញុំស្រួលខ្ញុំលើកដៃខ្ញុំនិយាយតទៅទៀតក៏សូមកុំថែមសំណួរមកទៀតខ្ញុំបង្ហាញអាសំណួរនេះដូចនេះខ្ញុំសូមបន្ថែមភ័ស្តុតាងដែលបញ្ជាក់ថាបងខៀវសំផនស្ថិតនៅក្នុងការិយាល័យនយោបាយមជ្ឈិមបកដែលគេហៅថាគណៈប្រចាំការរូបគេហៅថាគណៈ807នោះទី1នៅពេលសម័យស៊ើបអង្កេតដូចកុំអត់ឆ្លើយតបអញ្ជើញលោកស្រីមេធាវីJe vous remercie, Monsieur le Président. J'attendais un petit peu avant de faire cette remarque que je voulais faire depuis ce matin, mais je pense que pour la clarté des débats et pour que les réponses ne soient pas trop longues et qu'on puisse se concentrer sur les choses, nous savons et nous l'avons entendu dans le procès 02/1 que le témoin a beaucoup étudié le dossier et les éléments qui n'avaient pas été
n'avait pas en sa possession le moment des faits. Et nous avons, dans le cadre de son interrogatoire, eu une réponse de sa part indiquant qu'il y a beaucoup de choses qu'il commentait par rapport à des documents qu'il avait vus après les faits. Donc, dans le cadre des questions qui sont posées, ce serait peut-être utile de nous faire une distinction entre ce qu'il savait à l'époque et ce qu'il a pu conclure de par sa lecture de documents. C'est important parce que sinon, on ne comprend pas bien quelle est la source de ses connaissances et on ne peut pas faire la différence entre ce qu'il dit en tant que témoin et ce qu'il dit en tant que personne qui a analysé les documents comme vous et moi. Donc, je pense que la distinction est importante et a contenu des réponses de ce matin. C'est important de le faire maintenant pour que la suite de l'interrogatoire des parties se fasse de façon claire et précise. I will have more detailed questions about the witnesses' knowledge of Khmer later. I wanted to follow up on for him to explain his comment this morning. We will get into that in full detail, counsel can be assured. This is a witness, let's remember, who was the head of the Sanpol, the head of security in Democratic Camp Chia. One of his most important functions was to know who was who in the regime, who held what position. We will get to this council, and you certainly have the chance, she will have the chance to cross-examine when it's their turn to ask questions. Thank you, Mr. President. I actually had an objection according to the same lines as my colleague, Gisse. I think it is very important that right from the start, the witness should give testimony as to what his contemporaneous knowledge was. I know that we all know that he has given lots of evidence in relation to who were members of the standing committee. If he had, I know this because in 1977 was Pong told me, I had no problem with it. But if he uses his knowledge of David Chandler's book on S-21, or all kinds of other secondary sources, or the case file, that is very problematic. He reported to members of the standing committee. He is one of the only witnesses in this trial who reported directly to the standing committee. To suggest he doesn't have knowledge of this is ridiculous. And they are certainly able to cross-examine the witness when it's their turn. Sorry, it would appear to me that the witness so far has always said where he has heard things from. He mentioned statements frequently, so it was quite obvious his knowledge was from those statements. Asking him after each sentence, he says, where do you know that from, is certainly not a practicable way. And so far, I don't see a problem. Obviously, you have the opportunity to cross-examine. In cases where he doesn't say where the source is from, but so far he actually was the one who has said frequently, I have this from here and from there. And thank you, Mr.
បាទអរគុណហើយអញ្ចេះយើងដោះស្រាយបញ្ហានេះដូចនេះបញ្ហាយើងគិតថាវាតំណងជាពិបាកក្នុងការគ្រប់គ្រងបែងចែកឲ្យបានច្បាស់លាស់ហើយជាស្រឡះរវាងអវ័យនៃការយល់ដឹងរបស់គាត់បានធ្វើការគាត់សង្កល់ធ្វើការសង្កេតធ្វើការមានបទពិសោធន៍ផ្ទាល់នៅក្នុងអំឡុងពេលនៃរបបកម្ពុជាវិបត្តិដែលគាត់ឆ្លងកាត់ហើយនឹង បាទបទពិសោធន៍កន្លងមកទៀតដែលឆ្លងកាត់ក្នុងឋានៈគាត់ជាជនជាប់ចោតជាពុកមុខអង្គជំរះនៅក្នុងតំណរឿងសូនសូនមួយក៏ដូចជាធ្វើសាក់សីពាក់ព័ន្ធជាមួយនឹងតំណរឿងសូនសូនពីស្លាសូនមួយកន្លងមកឬក៏នៅក្នុងតំណរឿងដទៃទៀតនឹងវាជាបញ្ហាលំបាកមួយប៉ុន្តែយ៉ាងហោចណាស់ក៏សូមអាចភិក្ខីយល់ដឹងពីបញ្ហានេះហើយសូមបញ្ជាក់ពីប្រភពព័ត៌មានបន្ថែមដែលគាត់បានផ្ដល់សក្ខីកម្មនៃចំពោះមុខអង្គជំរះផងដើម្បីឲ្យ
ហើយបើតន្តិគាត់កម្រិតត្រឹមតែការយល់ដឹងការឃើញការឮការគាត់សម្គាល់ការបំពេញមុខងាររបស់គាត់នៅក្នុងបទពិសោធន៍ដែលគាត់បានអនុវត្តនៅក្នុងឋានៈជាប្រធានមន្ទីរសន្តិសុខសភ6ក្នុងរបបកម្ពុជាជាធិបតេយ្យទីមនុស្សគឺជាការត្រឹមត្រូវហើយក្នុងឋានៈជាសាក់សីហើយបញ្ហាទី2គឺអង្គជំរះសូមជួយរំលឹកដល់លោកសាក់សីលោកកាំងកៀដូចថាអញ្ចេះដោយសារយើងបារម្ភអំពីបញ្ហាសុខភាពរបស់លោកដែលមានបញ្ហាហត់ ហើយការប្រឹងប្រែងឆ្លើយគឺជាការអគុណរបស់អង្គជំរះដែលសង្ឃឹមថារឿងរ៉ាវអ្វីៗដែលលោកបានបញ្ញាចំពោះមុខអង្គជំរះថានឹងនិយាយទៅការពិតនោះគឺអង្គជំរះគិតនឹងសង្ឃឹមថានឹងបានជាប្រយោជន៍នៅក្នុងការស្វែងរកការពិតនឹងរឿងក្តីនេះចំពោះសក្ខីកម្មរបស់លោកប៉ុន្តែបើជាការល្អនោះគឺគួរតែប្រើប្រាស់នៅក្នុងការស្ដាប់សម្លើយស្ដាប់សំណួរនិងឆ្លើយតបនៅក្នុងកម្រិតដែលសំណួរដែល សួរទៅបានហើយដើម្បីឲ្យទីមួយចំទំនួរទី2គឺលោកអាចកាត់បន្ថយនៅការប្រឹងប្រែងឆ្លើយតបនេះវាធ្វើឲ្យសុខភាពលោកពិបាកហត់ក្នុងការឆ្លើយតបព្រោះសក្តិកម្មរបស់លោកនឹងផ្ដល់រហូតដល់10ថ្ងៃដល់9ថ្ងៃឯណោះហើយនេះគាត់ជាសម្រួលទេហើយបញ្ហាបរិយាបឋមទៀតតំណងជាភាគីនឹងអាចសួរខ្លីៗលើកលែងតែសំណួរដែលភាគីឬអង្គជំរះ តម្រូវឲ្យលោកធ្វើអត្ថាធិប្បាយនឹងសូមលោករៀបរាប់អត្ថាធិប្បាយទៅតាមបែបអត្ថាធិប្បាយរៀបរាប់ដូចជាសំណួរអញ្ចឹងហ្នឹងបានត្រឹមត្រូវប៉ុន្តែសំណួរនៅទីនេះបើយើងប្រើប្រាស់សំណួរឆ្លើយតបខ្លីៗហើយបើសំណួរសេះសល់លោកឲ្យមិនអាចទាន់ឆ្លើយបានប្រហែលចំណងភាគីម្ចាស់សំណួរនឹងសួរលោកបន្ថែមទៀតហើយបើយើងគិតថាធ្វើដូច្នេះនឹងអាចទទួលទាំងដំណើរការនៃការស្ដាប់ផងហើយទាំងជាពិសេសគឺលោក Thank you, Mr. President. Mr. Witness, I will, in one of the few further days later on, I will ask you some specific questions about Khmer and how you know. What I want to focus you on briefly is the first meeting you had with Noon Chi. You referenced that this morning. This is when Son Sen had left the battlefront. Can you tell us your first meeting with Noon Chea? Where did that take place? And who was there? ជំរាបសាសន៍លោកព្រះអញ្ញា ថ្ងៃនោះគឺថ្ងៃ 15 ខែសីហា 1977 បើតាមខ្ញុំចាំថ្ងៃនោះមិត្តបងហៅខ្ញុំទៅធ្វើការជាមួយបង ក៏អបជាបងណារេ ទៅដល់គាត់ nom khom lang tau che moto samdau tau putrakak vichalai pesoramrit hai lang te chon le dol tau te chup bongnuon nei ti noh thamada thoe ka chmuoy me ta pi nyak te keu khom tol ng kwat
thay nâng ai để khâm chúa bằng nguồn bụt bụt nguồn kia lớp tì mùi. Tại đó ọt miền dị tràn tế bụt nguồn bạp khâm thạ. Mật khiếu tư xâm ọt phùm hời mật mật thư cá cho mùi khá nhông. Ní khâm xa sẵn khai tập bằng ông ai. Để dương chúa khá nế chỉ lợi tầm bốn cư ngày nâng. Was it just you and Nunchia in this meeting? Was there anyone other than two of you? Nunchia te rư, rư ko mien nạ đợt tay tiết lại. Ka de me, hai khâm thử thua ka tiang bong khiu sum phón, an sop tu, tiang bong sum sen, hai rư ko bong Nunchia, khâm tay chuốc là pi nạ tol khnit, mùi nung mùi. Không miền sơ phơi cũng nọt hai mũi tới sầm rập cha cọt trà này có vấy để cọt này nòm lưỡi bị đẹp để cọt và chung khi nên không thay nốt hai đường sải để cọt này nóng không cha khay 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 vừa tới ăn vọt được nòm ăn vọt bị cái miền na chỉ tí bay trôi lên And here's what I'm interested in about this meeting. At this meeting with Nunchia, did he already know what S21 was? Ngày nó, nhìn dưới ông bí xâm đầy bác bồn nguồn mọi chung bọc chấm nhìn thấy tập bản năng. Mất khiếu tư xâm mọi phùm hài, mất mà thuê cá cho mùi khiếm. Bịa thả mà thuê cá cho mùi khiếm, vì miên ni cực cực nơi cá ăn quát đầy dưới khiếm thuê cá mình chế bọc bằng khiếu. Hãy bằng khiếu thuê cá cá mình chế quạt. Vui tờ hài. Được chứ nế? Cứ dưới ở chấp tới cứ cất đắng. How long did this first meeting last? Saprinyarong, ta kach prachum chi lực ti mui ning ok mir yak pel pon man dai. Kham ot man patiang ni laka te, ko pan dai bơ tam cham mun yu, kham thoe ka chmuoy bong nuon man dai yu. Do I understand correctly then that at this first meeting you did not have to spend hours explaining to Nunchia what S21 was? Is that correct? Thank you. I'm going to turn now to a subject that I'm going to spend a little time with. ថ្ងៃ20មិថុនា 1975 ទើបឃើញមេហើយខ្ញុំរៀនដល់រៀនហើយថ្ងៃ15សីហាតដែលដូច
ដោយអត់ប្រាំសីហាដែលមេទៅនេះគាត់ហៅខ្ញុំពីអ្នកណាតទៅឧទិសនាមថាបៈឲ្យកកើតមន្ទីរសន្តិបាលហើយមន្ទីរសន្តិបាលនឹងមានណាតប្រធានខ្ញុំអនុប្រធាន នឹង ហើយ ក្រោយ មក ខ្ញុំ ក៏ ចាប់ ដើម ការ ងារ មិន មាន ការ ងារ ធ្វើ ការ ជាមួយ ណាត់ ទេ អា មន្ត្រី នគរ បាល នឹង គេ មាន រួច របស់ គេ ស្រាប់ ហើយ ខ្ញុំ មេ ឲ្យ ដើរ ប្រមូល ឯកសារ ពី ផ្ទះ អ្នក ធំ មាន ផ្ទះ លន់ណល់ ផ្ទះ វ៉ាន់ស រដ្ឋ មន្ត្រី ក្រសួង គិញ ជា ដើម យក មក ប្រមូល ទុក នៅនឹង សំភី 1 នឹង ឯកសារ នឹង នៅ ទាំង អស់ ហើយ ដល់ ពាក់ កណ្ដាល ខែ 10 បាន បញ្ចូល ខ្ញុំ ឲ្យ ទៅ សួរ ចម្លើយ ដូច្នេះ អា រឿង ចាប់ ទាហាន ចាប់ រិះឆ្កែ អី គេ ធ្វើ រួច អស់ រហើយ ហើយ ខ្ញុំ ចូល ទៅ នឹង ចាប់ ធ្វើ សួរ ចម្លើយ បាន តន់ ពួក រងចាក់ ប្រមាណ អ្នក ហ្នឹង រងចាក់ គេ ហៅ រងចាក់ ក 10 ធ្វើ កណ្ដាស កណ្ដាស នឹង យក កណ្ដាស ចាស់ ទៅ ធ្វើ កណ្ដាស ថ្មី ប៉ុណ្ណឹង ឯ ចំណែក ទាហាន មន្ត្រី រិះឆ្កែ របស់ លន់ណល់ ឋានានុក្រមរបស់សង្ឃព្រះសង្ឃពុទ្ធសាសនាគេសម្បត្តិសម្បាំងអស់រហើយនៅក្នុងពេញជាពិសេសដូច្នេះរឿងនឹងវារឿងគេទេខ្ញុំតែចាប់រឿងថ្មីដូច្នេះសូមបញ្ជាក់ប៉ុណ្ណឹង Thank you, Mr. Witness. Let me focus you in on one specific thing you've said in the many interviews you've given to ask you for some clarification on this. Your Honors, this is, I'm going to read from the witness's July 7, 2002 interview, E3/5/9, English. Khmer 00095693 French 00037 6 After Liberation Day, I saw people all along the roads and cars parked on the middle of the roads. Later on, I heard that the sub-district committees selected and divided the people and took a number of them to be snatched. They were military and police officers. And, my question, Mr. Witness, do you remember what sub-district committees you were referring to and how you heard that some sub-district committees had divided the people and taken military and police officers to be smashed. Can you tell me where the information was? ខ្ញុំតំងសូមប្រកបបញ្ជាក់ថា សម្ដីនេះជាសម្ដីខ្ញុំឆ្លើយមែនពិតនិយាយអំពីគណៈឃុំនេះគឺកាលនោះខ្ញុំនៅអមលាំងនៅឡើយទេតរដល់ថ្ងៃ20មិថុនាទៅខ្ញុំចេញពីអមលាំងមកភ្នំពេញនៅពេលគេជំនឿប្រជាជននោះកាលនោះខ្ញុំសូមនិយាយឲ្យត្រង់ទៅឲ្យច្បាស់ទៅអ្នកដែលសុំខ្ញុំទៅ នេះនោះគឺបងមុំណៃទៅពីនិតក្រែងលោកឃើញបងប្អូនរបស់គាត់ត្រូវគេជំនះទៅងានសុំយកមករក្សាទុកចិញ្ចឹមនៅនឹងម៉ោ13នឹងតទៅទៀតដូច្នេះហើយបានខ្ញុំដឹងថាកន្លែងគេជួបជុំគ្នាគេសម្រាប់ចិញ្ចឹមរើសគឺគណៈឃុំអមលាំង And
And how did you know about the screening that was done by the Amliang Sub-District Committee? ជំរាបប្រសាសន៍លោកព្រះអញ្ញាខ្ញុំនិយាយមិនដូចជាច្បាស់ដែរគឺបងមុំណៃខ្ញុំជឿថាព្រះអញ្ញានៅចាំហើយបងមុំណៃបងមុំណៃនឹងគាត់មានបងប្អូននៅភ្នំពេញដល់គេជំរាបទៅគាត់ដឹងរឿងជំរាបហើយគាត់សុំខ្ញុំទៅមើលនឹងកន្លែងសំកន្លែងដែលគេជ្រើសរើសនោះគេគាត់ឈ្មោះជ្រើសរើសអ្នកណាខ្លះអ្នកណាខ្លះក្រែកក្រែងឃើញបងប្អូនគាត់ទៅនឹងគាត់សុំយកមករក្សាទុក Thank you for clarifying that. Division 703. What did you know about Division 703's role in arresting or executing Amliang Sub-District? ជំរាបប្រសាសន៍លោកព្រះអញ្ញាទូនាទីរបស់កងពលប្រាំពីររយបីនៅក្នុងការចាប់ទាហាននិងមន្ត្រីអីខ្ញុំអត់បានដឹងពាក្យជាផ្លូវការពីណាតនោះទេដែលខ្ញុំដឹងពីក្មេងៗទៅវិញពីរឿងជំនះប្រជាជននៅពេលធ្វើជីវទោះ មានក្មេងម្នាក់ថ្នាក់អនុសេនាធំឈ្មោះម៉ានហ្នឹងស្អីម៉ាននេះភ្លេចបាត់ហើយវានិយាយថាពេលជំនះហ្នឹងដេញចេញមិនដេញបាញ់បើណាញ់បញ្ឆិតបញ្ឆិតលើក្បាលលេអត់ឲ្យត្រូវដើម្បីឲ្យប្រជាជនចាញ់ហើយម្នាក់ទៀតសឹមម៉ានក្មេងដែលខ្ញុំនិយាយសឹមម៉ាន ចាំងាយមានម្នាក់ទៀតឈ្មោះយូពេងគ្រីមកនិយាយហូខែប្រាប់ខ្ញុំខ្លះពីរឿងសម្ដេចសង្ឃហូតតានមានស្រីច្រើនកំដៅអូសម្ដេចហូតតានគឺនៅក្នុងកណ្ដាប់ដៃកងពលប្រាំពីររយបីហើយនេះជាការសន្និដ្ឋានរបស់ខ្ញុំដោយលើសម្ដីយូពេងគ្រីនិយាយអញ្ចឹង ដូច្នេះហើយក្រោយមកទៀតក្មេងៗនៅ 703 និយាយជាទូទៅពីរឿងខាងទីហ៊ុនណុលមានកសាងកងកម្មងដោពិសេសមួយដឹកនាំដោយហែមកេតដារាបោះក្របបែកពីលើផ្ទះទៅលើពួកកងទ័ពដូច្នេះកងទ័ពដេញចាប់បានទាំងហែមកេតដារារឹបអូសបានទាំងអាវុធ This is what you said in the statement, and I want to ask you about some follow-up, Mr. Witness. You testified, quote,
khnyom som do srong I know that after 17 April thngai 17 me sa soldiers were systematically eliminated. This was confirmed to me by ចំណែក នេះ ត្រូវ បាន ប្រាប់ មក ខ្ញុំ ដោយ ខុំ ពិន ដែល ជា លេខា កង ពល ខុំ 703 ហើយ នឹង ដោយ ហើ ដែល ជា អនុ របស់ ខ្ញុំ បន្ទាប់ ពី ពេល រំដោះ ទាហាន ត្រូវ បាន គេ ស្វែង រក ហើយ អ្នក ខ្លះ បាន រត់ គេច ពល ពត វ៉ន វ៉េត និង សុន សេន ត្រូវ បាន ជូន ដំណឹង អំពី បញ្ហា នេះ ខុំ ពិន ហើយ to monitor the situation គាត់ បាន ឲ្យ ខុំ ពិន He told me, for example, that generals KAING and Chim Chun reported to him to surrender and were liquidated afterwards. Hoar told me the same thing about General Deng La Yung. Does this refresh your memory, Mr. Witness? But what I'd like to know is what it was that Pin became the Secretary of Division 703. What exactly did Pin tell you about what had taken place with Lon Nol soldiers? ហេតុការដែលកាលឡើងចំពោះទៅហ៊ានលុនលុជំរាបប្រសាសន៍លោកព្រះអញ្ញាតំបងខ្ញុំសូមបញ្ជាក់ខំពីនមិនមែនខំពិននេះខំពីន កម្ពុជានេះហើយនឹងប្រព័ន្ធខ្ញុំនៅស្រុកឃុំជាមួយគ្នាហើយដោយគាត់ជាអនុលេខាប្រាំបីដើមឡើយគាត់ជាអនុលេខាប្រាំបីអត់កងពលធំអីកងពលតូចដូច្នេះគាត់និយាយនេះក្នុងមនោសញ្ចេតនាជាអ្នកបដិវត្តដូចគ្នាជាសមាជិកបកដូចគ្នា ហើយក៏មានជំនឿជឿទុកចិត្តរាប់អានគ្នាក្នុងឋានៈគាត់ហើយនឹងប្រពន្ធខ្ញុំនៅស្រុកភូមិជាមួយគ្នាគាត់ប្រាជ្ញអំពីក្រោយថ្ងៃ 17 នេះទាហានវាជ្រួលច្រាលដល់លើកដឹងដល់ប៉ុលពតប៉ុលពតប្រើខំពីនឲ្យទៅរៀបចំសភាពការណ៍ឲ្យស្រួលបួលឡើងវិញ បងពីនទៅដល់មើលណាណាឲ្យទិញមើលណាណាឲ្យយុទ្ធជនចាប់ទិញមើលពួកយុទ្ធជនណាពួកណាខ្លះចាប់ទិញដល់គាត់លោឡាអញ្ចឹងយុទ្ធជនរត់ប្រាយអស់ទៅបានគេមកគោះជើងឧត្តមសេនីយ៍ជាកំឯងម្ដោះគោះជើងគ្រប់ខ្ញុំឧត្តមសេនីយ៍ជាកំឯងទីទៀតឈឹមឈួនមក គ្រប់ ខ្ញុំឧត្តមសេនីយ៍ឈឹមឈួនអីបងពីនក៏ធ្វើផ្ដៃគាត់អូអូអញ្ចឹងដល់ទៅយកជាកំឯងហើយនឹងឈឹមឈួនទៅបាត់ជាសម្ងាត់ទៅដូច្នេះសភាពការដែលទីហ៊ានបាប់ណែជ្រួលជ្រើមដោយសារពួកយុតិជនចាប់ទីហ៊ានចំហចំហនោះក៏បានអស់ទៅឯចំណែករឿងដេញឡាយយំដូចខ្ញុំមិនចាំច្បាស់ Mr. President, at this time I'd like to ask the witness about a document that's in evidence. It's document E3/83832. With your leave, may I provide that to the witness? Mr. Witness, the document you've been handed is dated 4th of June, 1975, a document from Comrade Pin of the Special Zone
identifying 17 non-military personnel the party had decided to smash. Is this the same pin that you were just talking about? Was there military, the military division in which Nat and Pin were from a still part of the special zone in June 1975? ខ្ញុំស្គាល់ពីម្នាក់មែនខឹមពីដើមឡើយជាអនុលេខាពំពេញ 308 Can I ask you one clarification? The division that became 703, had it previously been under the special zone? អរគុណសំណួរនេះច្បាស់ហើយស្រួលឆ្លើយភូមិភាគពិសេសហ្នឹងវាមាន2កំណាត់តាមពិតភូមិភាគពិសេសហ្នឹងវារួមទាំងភ្នំពេញមុន17មេសាវារួមទាំងភ្នំពេញភូមិភាគពិសេសខាងជើងនិងភូមិភាគពិសេសខាងត្បូងភូមិភាគពិសេសខាងត្បូងនេះមានស្រុក4គឺស្អាងកោះធំលើកដែកនិងគិតស្វាយកងពល 12ដែលមាននាត់ជាលេខាហើយពីអនុលេខានេះស្ថិតនៅភូមិភាគពិសេសខាងត្បូងដូច្នេះពីភូមិ803នេះគឺក្រោយមកបានមានឈ្មោះ 803 Could you take a look at the names the 17 names listed here? The document says these 17 persons have been examined by the party and the party has decided they are to be smashed. Do you recognize any of the 17 people who are listed here? ទាំង 17 អ្នកនេះបើតាមខ្ញុំមើលមកទ្រុះហើយក៏ប្រហែលជាមិនជឿនទៅណាទេខ្ញុំអត់មានស្គាល់អ្នកណាទេ Thank you Mr. Witness សូមអរគុណលោកសាក់សី You mentioned how after June 1975 when you came to Phnom Penh, one of the assignments you had was to look for Lon Nol, look through houses for Lon Nol documents. Do you also remember receiving an assignment to investigate or collect information about some former Lon Nol officials who were located in Kampontong province in Burai? Do you remember being assigned to do that? ខ្ញុំ
ពីផ្ទះវ៉ាន់សពីផ្ទះលន់ណល់លន់ណល់ខំតែរើផ្ទះនឹងខ្លួនឯងរកបានឯកសារមកចំនួនដែរដូច្នេះទៅប្រមូលរបស់ងាប់ទេអត់មានប្រមូលនេះទេឯចំណែកបេសកកម្មខ្ញុំអត់មានចេញក្រៅក្រុងទេ admin ចਿੰង ក្រៅក្រុងភ្នំពេញទេ What was the information that you collected, the documents you collected? ព័ត៌មានអ្វីដែលលោកបានប្រមូលឬក៏ឯកសារអ្វីដែលលោកបានប្រមូលហើយប្រលូកប្រមូលបានហើយតើលោកបកគលឯកសារឬក៏ផ្ដល់ព័ត៌មានហ្នឹងទៅដល់អ្នកណាដែរ ឯកសារដែលខ្ញុំប្រមូលបាន ខ្ញុំរសារទុកនៅសម21ដើម្បីជាប្រភពព័ត៌មានដែលខ្ញុំស្អាងជាតរទៀតឯកចំណែកការងារសំខាន់ខ្លះឯកសារសំខាន់ខ្លះខ្ញុំផ្ដល់ជូនលើមេទៅប្រមូលពីផ្ទះលន់ណល់របស់ដែលខ្ញុំយល់ថាសំខាន់នឹងផែនទីដែលអាមេរិកកាំងគូ ហើយអាមេរិកកាំងគូអំពីប្រទេសទីហាននៅភាគកណ្ដាលត្បូងវៀតណាមទីណាទីគីនឹងខ្ញុំចាំមួយរបស់នឹងមួយហើយខ្ញុំផ្ដល់ទៅទៅមេមនឹងស្អីខ្លះទៀតទេប៉ុន្តែសំខាន់ដែលខ្ញុំនឹងចាំអានឹងឯតែម្លាយពីផ្ទះលន់ណល់ខ្ញុំយកមកទុកសម្រាប់ការចេះដឹងខ្លួនឯងគឺប្រមូលឯកសារដែលលន់ណល់កត់សរសេរពាក្យថាដំណើរខ្មែរថ្មី ហើយដែលប៉ារ៉ាំងគេថាលឺនីអូខ្មែរីសលន់ណល់ក៏ទៅសេមជាភៀងខ្មែរមជាភៀងប៉ារ៉ាំងខ្ញុំយកទៅទុកសម្រាប់ជាឯកសារខ្លួនឯងហើយនឹងទៅប្រមូលពីទីស្នាក់ការគណៈបករបស់លន់ណល់ដោយគណៈអាសាធារណៈរដ្ឋយ៉ាងហ្នឹងយកទុកឯកសារហ្នឹងយកទៅទុកទៀតដូច្នេះសម្រាប់ជាការយកដឹងទៅឯចំណែកទៅប្រមូលនៅពេលជីអគេហៅថាពេលជី ពេជ្រជនសាមញ្ញហៅពេជ្រពូលីសណែស្អីហើយបើភាសាបច្ចេកទេសគេកាលនោះគេហៅថាអគ្គនាយកដ្ឋានពូលីសជាតិអានឹងខ្ញុំបានអាល់ប៊ុំ2អំពីនេះនៃពូលីសហើយនៃពូលីសរងហើយយកទៅទុកនៅក្នុង I'd like to show you another document. ខ្ញុំ សូម បង្ហាញ លោក នៅ ឯកសារ មួយ ទៀត ហើយ ក៏ ខ្ញុំ សូម អនុញ្ញាត ពី លោក ប្រធាន ផង ដែរ ដើម្បី ផ្ដល់ ឯកសារ A3 លើ 52 may I provide that to the witness. ដូច្នេះ ខ្ញុំ សូម អនុញ្ញាត ពី លោក ប្រធាន ផ្ដល់ ឯកសារ នេះ ទៅ ដល់ សាក្សី. អង្គ ជម្រាប អនុញ្ញាត. You could look at this document. សូម លោក ពិនិត្យ មើល ទៅ លើ ឯកសារ នេះ ហើយ ប្រាប់ ខ្ញុំ មក វិញ ថា លោក ស្គាល់ ឯកសារ នេះ ដែរ ទេ? ថា វា ជា របាយ ការណ៍ ដែល លោក រៀប ចំ នៅ ក្នុង ឆ្នាំ 1975 ដែរ ទេ? អរគុណ ឯកសារ នេះ ជា ឯកសារ ដែល ណាត ឲ្យ ខ្ញុំ ដក ស្រង់ សូន 3 នេះ គឺ ណាត ឲ្យ ខ្ញុំ ដក ស្រង់ អំពីឯកសារដែលខ្ញុំប្រមូលបានដើម្បីតាមចាប់មនុស្សប្រមាណអ្នកគៀមតូតងៃវ៉ាជាដើមឯកសារនេះមាន 3 ផ្ទាំង 3 សន្លឹកប៉ុន្តែសហជាក្រុមស៊ើបអង្កេតគោលបំណងខ្ញុំគឺចង់បញ្ជាក់ថាស21គ្មានសិទ្ធិ
Khnyom, nghe vậy, ở trong khnyom, khmien sứt tia chậm mà nó thế. Ai cả sáng đi, lúc ai một không ta ta mùi thì chẳng ông miền bay đôi chợ bay. Vậy, bàn cấm ta xây tệ nạt, chậm ở rừng mình chấp, sạch bóng bị phía chọc. Đôi chân ấy trong bình dạy chung chào cơm sơ bằng kết, thật không, ọt miền sứt chấp tế tài nát của thuộc chấp. Xong bình dạy chung bằng năng. I think that's clear. The if you look at the last, very last line, it says arrest or not depends on your analysis and decision. Why was Brother Nat? Why was Nat referred to as Brother O3? Because he was referred to as Brother O3. Mế thông bẩm phận nữa, dù chúng mất lệ con tập đặt. Được chúng mà, nhạc khác thì hãy xóm phải mùi. Mế không xôn xén, hãy không xóm phải mùi ai. Mật bóng của chúng, hãy không xóm phải mùi ai. Ai chẳng lại, dù tự chân, hãy không xóm phải mùi, hãy không bỏ người ca. Hãy mất hốt bỏ người lệch. Cái hành chẳng, ai chẳng lại, nát đi. Trong lập tổng ốc khiến, hãy bóng xôn bay. Vì vô con bó tùm phơ rồi, bay lúc ạp bẩm phơ kháng đam chân chân là sao xôn bay. Quận này sốn bay. So when Brother Nat was no longer the head of 703, would I be correct then he was no longer called Brother O3 at that point? Xôn bay đi, kì hãy bà tăng khẩm đắng, tăng bị bắt đọ quật chanh bì xóm phây muối, ắt miên con cháy căn năng đầy thề. Đôi chứ này, khi mình đang thành miên là na hai quật xôn bay tiết được mình hai mình đang đi. Các bạn bắt đọ chanh, phốt bì xóm phây muối tới quật tận ấy, xe nà tì cá. Các bạn đọ bì xe nà tì cá tới khang cửa xuống cá bò rồi tì. The report that you wrote to Brother Nat primarily concerns two individuals who had falsified their biographies, claiming they were workers. What positions had these people actually held during the former regime? ในขนมระบบมุนคือมุนชนำเจ็ดซับเกมตอดนี้เจียศาสตราจาพิศักใหม่ในเปลือกเด็กเรียนในวิทยาทานจิตครุกอสอลกดโยเจิงปุ่ดนอสมบัติมาขณีติดผมพอดแต่กับประมดบานนั้นสิ่งนี้งัดมุ้ยสมอ้อยเป็นรองสีนุจับคิวสุพรก็ปนักเกียมต้นนี่ทลบทเวจีนในยุควิชาไล่กับปองทมสมปิจตาระยะกาลน้องนัดกันในทเวประเทียนรงจากิสนีบองทมรงจากกิสนีกัมพูชีนะโดยเฉพาะเรื่องราวประวัติเกมต้นนัดดังไอ้ยังไงอาบุญดินนี่เจ้ามนุษย์ตนาขยมแต่จบบักดุกรอยคำเตะดอกกรอยเมาวิจัยเตอร์เธอครูวิไอออบเกviệc bàn láng tới chia này giúp vật xe lấy của vùng chức năng
Hay đó cái mà tiếp cái rốt phá hà luôn nó vi tới chia kana kamadika santi sampun nưng để khum rư ban ឯកសារនឹងមកវាឃើញអានឹងឯចំណាយណាតក្រោយឆ្នាំ1977នេះអសុំទោសក្រោយ17មេសា1975នេះគាត់ខ្វាត់ខ្វែងរោគូដណ្ដឹងចាស់របស់គាត់ដល់ក្រោយមកគាត់ប្រាប់ខ្ញុំថាគាត់ឃើញនៅបារាយឈ្មោះនាងងួនកំហៀងដល់ការខ្វាត់ខ្វែងហ្នឹងឯងបានទៅជួបបងតតហើយនឹងអាឌីននេះនៅណៃភូមិបដៅជុំហើយខ្លែងប្រវត្តិរូបថាកម្មករនោះ Let me read to you ឥឡូវនេះខ្ញុំសូមឲ្យលោកស្ដាប់នៅសិក្ខាកម្មមួយចំនួនដែលលោកផ្ដល់នៅឆ្នាំ2012នៃ GMP មនុស្សទាំងអស់នេះគឺថ្ងៃទី26មីនា2012គឺឯកសារ E153.1 គឺជាសិក្ខាកម្មនៅម៉ោង 14:24 នៅពេលរសៀលលោកបាននិយាយបង្ហាញអំពីអត្តសញ្ញាណរបស់បុគ្គលទាំងពីរនេះហើយលោកបាននិយាយដូចតទៅនេះគឺបានន័យថាបន្ទាប់ពីលោកបង្ហាញដូចហើយហើយដូច្នេះហើយបានជាណាតចង់ចាប់ខ្លួនមនុស្សទាំងអស់នេះយោងទៅតាមគោលនយោបាយរបស់បក What I wanted to ask you is what was the party policy that required that these people be arrested? What was the party policy that required that these people be arrested? What was the party policy that required that these people be arrestedបុគ្គលទាំងអស់នេះជំរាបប្រសាសន៍លោកបរិយអញ្ញាគោលនយោបាយព្រឹករបស់បកនេះខ្ញុំបាននិយាយប្រឹកមិញមួយម៉ាត់មួយម៉ាត់ហើយឥឡូវខ្ញុំសុំនិយាយពាក្យនេះឡើងវិញគោលនយោបាយនេះចេញនៅឆ្នាំ1971ក្នុងមហាសន្និបាតលើកទី3របស់បកឲ្យតែខ្មាំងត្រូវតែកំតិចឯចំណែកគោលនយោបាយមួយទៀតនៅឆ្នាំ1973ដែរហើយខ្ញុំបាននិយាយច្រើនដែរតែឥឡូវនេះខ្ញុំសូមនិយាយម្ដងទៀតឆ្នាំ1973ឯកសារទងបដិវត្តតសេថាវណ្ណៈពិសេសវណ្ណៈពិសេសនឹងមាន2នៅស្រុកខ្មែរទី1គឺភិក្ខុសង្ឃពុទ្ធសាសនាជាអ្នកដើរបំពល់ប្រជាជនអំពីទ្រឹស្ដីកម្មផលក៏ប៉ុន្តែពុទ្ធសាសនាខ្មែរល្អមិនដូចពុទ្ធសាសនានៅកន្លែងផ្សេងទៀតទេពាក្យកន្លែងផ្សេងនេះគឺកាត់ចង់សំដៅនៅទី B កព្រះសង្ឃខ្មែរជាកូនកសិករដោយកសិករខ្មែរល្អព្រះសង្ឃខ្មែរក៏ល្អទាំងដែរនេះនេះវិវណ្ណៈពិសេសត្រឹមប៉ុណ្ណឹងដោយឡែកកណ្ដាលវណ្ណៈពិសេសទី2គឺទាហាននិងប៉ូលីសពួកនេះវាកាន់កំភ្លើងខ្មាំងដើរទៅសម្លាប់ប្រជាជននេះជាការញែកខាងទស្សនៈក៏បានអនុវត្តជាក់ស្ដែងគេមកអនុវត្តក្រោយ17មេសាដែលគេមានកម្លាំងទូទាំងប្រទេសហើយAnd specifically in regards to these two people in your report, ពាក់ព័ន្ធទៅនឹងមនុស្សទាំងពីរនាក់នៅក្នុងរបាយការណ៍របស់នេះគឺកឹមតតនិងងៅ Why were these two people considered enemies? ងៅវ៉ាហ្នឹងចង់សួរថាហេតុអ្វីបានជាពួកគាត់ពីរនាក់ហ្នឹងត្រូវបានគេចាត់ទុកថាជាខ្មាំង
ខ្ញុំនិយាយមិញគៀមតូតនឹងតាប់បុនឌីនងើវ៉ាគឺមិនស្គាល់ទេក៏ប៉ុន្តែណាត់និយាយថាបងប្អូនក្រុមខាងក្រុង នេះបងប្អូនខាងក្រុងឲ្យពតមានថាធ្លាប់ចេញចូលផ្ទះលន់នល់បូរេតប៉ាន់សុធីញឹកញាប់ណាស់ខាងក្រុងមិនមែនក្រុមទេគឺកំពុងបង្កប់របស់មិត្តសុកសិនតារាហៅសុកលេខាក្រុងភ្នំពេញនោះនេះគេចាត់ទុកជាខ្មាំង Thank you, Mr. Witness. Sum akun lok sa sai. During 1975, knong chnam 75, when efforts were being made to locate Lonol officials and soldiers, what happened to people who were discovered to be hiding Lonol soldiers or Lonol officials? Mantrai Rotaka ko ta hien Lonol nang ta mien ai ka lang chompuh puok kwat dai. Som akun khom at mien tamnang ai chbas luah te. Neak le leak puok mantrai rotakan at dang ai. Kan dang tha chmlieh tau ke baing chai hai yo neak na dae sot ot pe samat samrang ngeu ta phnya nang teak kasikor khmae. Này cho nó bọt mấy nè đây cái bánh chạy hay tóc ở ruộng nắng cái hai tháp chỉ cho nó đập bằng bơm xa Let me read something from another CIJ statement E3-429-3-9-1 French nang barang kum lai known as the Khmer. បំពួនឧត្តមសេនីយ៍នៅថៅខ្ញុំឆ្លើយថាមិនពិតទេព្រោះខ្ញុំដឹងថាឧត្តមសេនីយ៍រូបនេះត្រូវបានគេសម្លាប់នៅក្នុងខេត្តកោះកុងគឺសម្លាប់ដោយបងសឿនដែលជាមេបញ្ជាការភូមិភាគប្រចាំដូច្នេះខ្ញុំសូមទៅបើសិនបើខ្ញុំអានឈ្មោះឧត្តមសេនីយ៍នឹងខុសដូច្នេះតែលោកចាំទេថាលោកបាននិយាយជាមួយសុនសេនហើយខ្ញុំចង់ដឹងថាហេតុអ្វីបានជាលោកដឹងថាឧត្តមសេនីយ៍រូបនេះត្រូវបានគេសម្លាប់នៅក្នុងខេត្តកោះកុង ជំរាបប្រសាសន៍លោកព្រះអញ្ញាឧត្តមសេនីយ៍រូបនេះពិតជាលោកអានខុសហើយនូថោហើយមេបញ្ជាការតបនោះដែលចាប់នូថោសម្លាប់នោះឈ្មោះសឿងបងសឿងមកតំណែងនេះខ្ញុំបានពីប្រព័ន្ធខ្ញុំ សូមបញ្ជាក់ថាប្រព័ន្ធខ្ញុំនេះជាប្រធានមន្ទីរកាត់ដេរនៅភូមិភាគបាក់ចាំ
ពីដើមជាមន្ត្រីកាត់ប្រធានមន្ត្រីកាត់ដេភូមិភាគជា២ទៅគាត់ទៅភូមិភាគបាច់ចំហើយបងសឿងនឹងមេតបមានការរាប់អានចិត្តស្និទ្ធជាមួយប្រព័ន្ធខ្ញុំដូច្នេះរឿងកាត់ចាប់គាត់ដំណសេនីងូថោបាននឹងវាបាយកម្មមកដល់ប្រព័ន្ធខ្ញុំហើយប្រព័ន្ធខ្ញុំយករឿងនឹងមិននិយាយប្រាប់ខ្ញុំហើយដល់បងឃីវបងសុនសេនកាត់ សួរខ្ញុំថាលឺថាអឿនវាលាក់នូថោគាត់ថាអត់ទេបងនូថោបងសឹងខ្ញុំតិចហើយនេះខ្ញុំនិយាយតាមភាសាពិតដែលបិទពិតខ្ញុំចង់ចាំបានបាទអរគុណឥឡូវនេះដល់ពេលសម្រាប់ ហើយហើយប្រកាសសម្រាប់ចាប់ពីនេះតទៅរដ្ឋអមងបីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចសម្រាប់ការសម្រាប់ការមន្ត្រីរដ្ឋបាលសាលាការសហការជាមួយនឹងអនុរិយអមទីឃុំឃាំងនាំសាក់សីកាងរីដូចទឹកកាន់ប្រទប់រងចាំសម្រាប់ភាសាសីនៅឲ្យអញ្ជើញគាត់ត្រឡប់ចូលរួមសម្រាប់ការវិញនៅវេលាម៉ោង3សម្រាប់ចុះសូមអញ្ជើញក្រោកឈរ